បាទទូរទស្សនិកជនជាទីគោរពរាប់អានឥឡូវនេះខ្ញុំបាទកំពុងស្ថិតនៅក្នុងបរិវេណមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មសមុទ្រដែលហៅកាត់ជាភាសាអង់គ្លេសថា MADEC បាទ MADEC ដែលស្ថិតនៅក្នុងភូមិ3សង្កាត់1ក្រុងព្រះសីហនុខេត្តព្រះសីហនុហើយចំពោះទីនេះបាទនិយាយឲ្យងាយស្ដាប់ទៅគេហៅថានៅតំបន់ទំនប់រលកបាទទំនប់ទឹករលកបាទជាដំបូងនេះសូមជម្រាបជូនថាភារកិច្ចឬក៏កិច្ចការងារសំខាន់សំខាន់របស់ MADEC មានដូចជាស្រាវជ្រាវអភិវឌ្ឍបច្ចេកទេសវារីវប្បកម្មសមុទ្ររួមទាំងគ្រប់គ្រងគុណភាពទឹកនិងចំណីស្រាវជ្រាវអភិវឌ្ឍហើយនិងគ្រប់គ្រងរលតនន័យតាក់ទងទៅនឹងការផលិតពូជនិងការគ្រប់គ្រងវារីជាតិសមុទ្រស្រាវជ្រាវអភិវឌ្ឍនិងគ្រប់គ្រងរលតនន័យតាក់ទងទៅនឹងសេណេតិកនិងជំងឺវារីជាតិសមុទ្រអភិវឌ្ឍនិងរៀបចំកម្មវិធីបណ្ដុះបណ្ដាលដើម្បីផ្សព្វផ្សាយបទពិសោធន៍និងចំណេះដឹងតាក់ទងទៅនឹងវារីវប្បកម្មសមុទ្រដូច្នេះកិច្ចការសំខាន់ៗមានដូចជាការជ្រើសរើសប្រភេទពូជត្រីហើយនឹងបង្កាត់ចែកចាយពូជត្រីបាទដើម្បីជ្រាបព័ត៌មានបន្ថែមទៀតថាតើ MADEC មានសមត្ថភាពអាចធ្វើអ្វីបានខ្លះនោះសូមស្ដាប់ការលើកឡើងរបស់លោកមុំសុកដារ៉ានៃមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មសមុទ្រហៅកាត់ថា MADEC នេះនៅក្នុងផែនការយុទ្ធសាស្ត្ររបស់យើងនឹងគឺយើងត្រូវធ្វើម៉េចសម្រាប់ឆ្នាំ2024នេះឲ្យបាន50ម៉ឺនកូនសម្រាប់ទៅជប៉ុនហើយកូនក្តាមគឺយើងធ្វើតាមតម្រូវការចាប់ពី7លានឡើងទៅដោយសារតែកូនក្តាមផ្សេងគឺយើងវាងាយស្រួលក្នុងការបង្កាត់រាល់ថ្ងៃនេះពូជដែលយើងបង្កាត់ជោគជ័យបានគឺត្រីជប៉ុនដំបូងគឺត្រីជប៉ុនឥឡូវនេះគឺបានក្តាមផ្សេងមួយទៀតដែលយើងធ្វើជោគជ័យហើយឥឡូវនេះក្តាមថ្មក៏យើងបានទទួលទោះថាយើងបានអាចប្រកាសបានតែជោគជ័យយើងនឹងបានបដាបដាហើយពួកយើងឃើញថាអត្រារស់ពីមួយវគ្គទៅមួយវគ្គគឺមានការកើនឡើងបាទហើយគម្រោងផែនការដែលយើងពង្រីកនេះគឺយើងចង់ពង្រីកមួយទៀតក្តាមថ្មហើយនឹងត្រីអង្កើយបាទហើយទៅចាប់បាទត្រីហ្នឹងវាប្រភេទត្រីសេដ្ឋកិច្ចនៅសមុទ្រគេហៅវាថាត្រីសេដ្ឋកិច្ចប្រមាណប្រភេទដែលយើងបានរៀបរាប់ខាងលើនេះគឺយើងមានពូជនៅក្នុងស្តុកហើយអញ្ចឹងយើងគាត់តែធ្វើការសិក្សាបន្ថែមទៅលើនឹងទៀតព្រោះយើងមិនពិបាកនឹងរកពូជតាមទៀតតែប៉ុន្តែពូជថែមទៀតយើងក៏ត្រូវតែរកទៀតដែរព្រោះដើម្បីបំពេញតម្រូវការរបស់យើងព្រោះយើងមិនអាចធ្វើប៉ុណ្្នឹងបានដែរបាទដោយលោកអ្នកបានជ្រាបមកហើយថាបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាយើងតម្រូវការត្រីបាទតម្រូវការត្រីទាំងត្រីទឹកសាបហើយនិងត្រីទឹកប្រៃគឺថាមានការកើនឡើងជាលំដាប់បាទមានការកើនឡើងជាលំដាប់ក៏ប៉ុន្តែបើសិនជាយើងពឹងទៅលើត្រឹមតែត្រីធម្មជាតិពិតជាមិនអាចឆ្លើយតបទៅនឹងតម្រូវការនៅក្នុងប្រទេសកម្ពុជាយើងបានទេដូច្នេះតម្រូវឲ្យមានការចិញ្ចឹមបន្ថែមហើយកន្លងមកដូចដែលយើងបានឃើញគ្រប់គ្នាមកហើយថាពេលខ្លះយើងបាននាំត្រីពេញសាច់តែម្ដងពីប្រទេសដទៃហើយពេលខ្លះក៏នាំពូជត្រីឬក៏កូនត្រីមកចិញ្ចឹមបាននៅក្នុងប្រទេសកម្ពុជាយើងទោះយ៉ាងណាក្នុងការនាំត្រីសាច់ក្តីក្នុងការនាំពូជត្រីក្តីមកចិញ្ចឹមនៅក្នុងប្រទេសកម្ពុជាយើងវាពិតជាមិនស្រួលប្រមាណទេហើយក៏មិនចំណេញប្រមាណដែរដូច្នេះនៅទីនេះការតាមរយៈការបង្កាត់ពូជហើយនិងចែកចាយពូជនៅទីនេះគឺជាការរួមចំណែកកាត់បន្ថយនៅការនាំពូជត្រីពីប្រទេសដទៃបាទក៏ប៉ុន្តែសូមជម្រាបជូនថាសមត្ថភាពនៅក្នុងមជ្ឈមណ្ឌលមួយនេះមិនអាចឆ្លើយតបទៅនឹងតម្រូវការទាំងស្រុងរបស់ប្រទេសកម្ពុជាយើងបានទេពោលគឺនៅមានមជ្ឈមណ្ឌលដទៃផ្សេងទៀតទោះយ៉ាងណាសមត្ថភាពនៃមជ្ឈមណ្ឌលម៉ាដេកនេះគឺជាការរួមចំណែកដើម្បីកាត់បន្ថយនៅការនាំពូជត្រីចូលពីក្រៅប្រទេសបើតាមការឲ្យដឹងរបស់លោកមុំសុកដារ៉ានឹងគឺថាមជ្ឈមណ្ឌលនេះកំពុងតែព្យាយាមពង្រីកសមត្ថភាពរបស់ខ្លួនដើម្បីឆ្ពោះទៅ
ហើយថាប្រសិនបើមិនអាចឆ្លើយតបបានទាំងស្រុងក៏បង្កើននៅសមត្ថភាពក្នុងការផ្គត់ផ្គង់តម្រូវការនៅក្នុងប្រទេសកម្ពុជាពីខ្ញុំខុនសខៀង PNN រាយការណ៍ពីមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍវារីវប្បកម្មសមុទ្រដែលហៅកាត់ថាម៉ាដិកស្ថិតនៅក្នុងភូមិ3សង្កាត់1ក្រុងព្រះសីហនុខេត្តព្រះសីហនុឬហៅថាទំនប់រលក